បាទសួស្តីបងប្អូនថ្ងៃនេះថ្ងៃទី12ហើយខែ1 2026អឺថ្ងៃនេះយើងចេញសាច់ដួងច្រើនមែនតើបងប្អូនស្រួលលក់មែនតើសាច់ដួងចេញថ្ងៃនេះបន្តិចជាង10គីឡូហើយបងប្អូនយើងដឹកតាំងពីព្រឹករហូតដល់ម៉ោង6ល្ងាចណាបងប្អូនណាភាគច្រើនគឺភ្នំពេញហ្មងបងប្អូនគាត់អ្នកសបោធនធានភាគច្រើនភ្នំពេញអាសាសាច់ដួងបងប្អូនដឹងហើយរៀងថ្លៃបន្តិចណាបងប្អូនណា1គីឡូ60000តែ1គីឡូ60000ហ្នឹងដូចនេះយើងដាក់ពីយប់នេះ2គីឡូទៅខែទៀតហ្នឹងនេះ ដូចសម្រាប់1គីឡូ60000យើងមានព្រីទឹកជ្រលក់បោះកូនខ្មែរ100%ណាបងប្អូនណានេះទស្សជាតិខ្មែរយើងសម្រាប់ទឹកជ្រលក់របស់ខាងសៀមឬថៃហ្នឹងយើងលែងប្រើហើយគឺយើងពហិការហើយណាបងប្អូនណាអញ្ចឹង1គីឡូសាច់ដួងយើងមានទឹកជ្រលក់យើងឲ្យ5កញ្ចប់2គីឡូបាន10កញ្ចប់3គីឡូបាន15កញ្ចប់សម្រាប់កធុង1គីឡូគឺយើងដាក់ទៅឲ្យគាត់ហ្នឹងគឺ កធុងមួយកញ្ច្រែងមួយណាបងប្អូនណាកធុងមួយកញ្ច្រែងមួយអឺសម្រាប់5គីឡូបាន3កញ្ច្រែង3គីឡូបងប្អូនណា3កញ្ច្រែង10គីឡូបាន6កញ្ច្រែងហើយសេវាគឺ free ហើយនេះគឺឯកសារនៃការបរៀនធ្វើម្ហូបណាបងប្អូនណាហើយនោះ3ឈុតណាបងប្អូនណានេះ5ឈុតសម្រាប់3ឈុតតម្លៃអឺ3ឈុត20ម៉ឺន5ឈុតនេះ30ម៉ឺននោះមួយឈុត10ម៉ឺនណាបងប្អូនណាហើយនេះ10ឈុតមាន10ឈុតមួយ50ម៉ឺន នោះចំណៃខ្ញុំមិនតអន់លេដោយសារឥឡូវហត់ពេកអញ្ចឹងអានេះសម្រាប់10ឈុតហើយសាច់ដួងងាយស្រួលក្នុងការលក់បងប្អូនស្រួលមែនតើរយៈពេលប្រហែលជា4ថ្ងៃនេះចូលចេញប្រហែលជា30គីឡូ30គីឡូជាងហ្នឹងមួយថ្ងៃចេញជាង10គីឡូថ្ងៃខ្លះ7គីឡូអញ្ចឹងណាបងប្អូនណាថ្ងៃខ្លះ8គីឡូចាំបើសិនបងប្អូនចង់ចិញ្ចឹមដួងអីតាក់តងខ្ញុំងាយស្រួលក្នុងការចិញ្ចឹមណាបងប្អូនចំណូលគឺបានប្រចាំថ្ងៃតែម្ដងណាបងប្អូនណា ហើយសម្រាប់ការធ្វើម្ហូបនេះគឺយើងបរៀន free ការចិញ្ចឹមភ្ញាស់មេពូជលាយចំណីអីណាបងប្អូនណាចុះឥឡូវយើងរៀបចំដាក់ឡានណាបងប្អូនណាទៅដាក់តាមវីរៈអ៊ុនឋានឥឡូវតែម្ដងណាបងប្អូន OK រៀបចំចេញទៅហើយបងប្អូនអើយដាក់តែពេលយប់ទេម៉ោង9ឥឡូវនៅម៉ោង9ទេបងប្អូនយើងដាក់តែម៉ោង9ទេណាបងប្អូនណាដាក់ពេលយប់បាទបងប្អូនដាក់ចេញទៅហើយទៅឡានដាក់ចេញទៅហើយបងប្អូនអើយនេះ មានចំណីមានអីទៅអើយ